ខ្ញុំមានបាយចំនួន Tết nhâm chập đam liên sự chú. Thank you.
ឡូវនេះខ្ញុំចាប់ផ្ដើមប្រឡាក់សាច់ជ្រូកដំបូងឡើយខ្ញុំដាក់ស្ករក្រហមច្របាច់ជាមួយសាច់ជ្រូកហ្នឹងឲ្យវាចូលជាតិសិនបន្តទៀតខ្ញុំដាក់ទឹកត្រីម្សៅស៊ុបហើយនឹងម្រេចបាទវាឲ្យសាប់មកដល់ពីពេលដែលខ្ញុំច្របល់វាសាប់ហើយឥឡូវខ្ញុំទុកវារយៈពេល30នាទីសិនតោះបន្តិចខ្ញុំចាប់ផ្ដើមគោះពងទាខ្ញុំយកអាពណ៌លឿងដាក់ជាមួយនឹងបាយបាច់បាយជាមួយពងទាទាំងឲ្យវាសប់ល្អឥឡូវនេះខ្ញុំចាប់ផ្ដើមឆាបាយដាក់ប្រេងឆាចូលឥឡូវនេះខ្ញុំចាប់ផ្ដើមលីងគល់ខ្ទឹមខ្ទឹមសហើយនិងខ្ទឹមក្រហមតោះពីខ្ញុំលីងខ្ទឹមនឹងឈ្ងុយហើយឥឡូវខ្ញុំដាក់ដំឡូងបារាំងខ្ទឹមបារាំងហើយនិងការ៉ុតចូលពេលដែលបន្លែនឹងឆ្អិនហើយឥឡូវខ្ញុំដាក់ស្ពៃជូរចូលស្ករសម្សៅស៊ុបអំបិលទឹកត្រីទឹកប្រេងខ្យងតបមកខ្ញុំចាក់បាយចូលឥឡូវខ្ញុំលើកវាទុកមួយឡែកសិនតោះបន្តិចខ្ញុំរៀបចំចៀនសាច់ជ្រូកជូររបស់យើងរួចរាល់ហើយចាប់ដាំភ្លក់ជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយហ្មងណាគឺមកឆ្ងាញ់ហ្មងណាជាមួយនឹងសាច់ជ្រូកប្រឡាក់របស់យើង
ចូលជួបគ្នាមិនតាអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ